ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណគូចោបកំណត់លេខរៀងបកនយោបាយនិងអាសនៈសម្រាប់ការបោះឆ្នោតប្រសិទ្ធភាពខាងមុខដោយគ្មានបកប្រឆាំងលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាថ្លែងជាអាថាយើងមានអង្គបោះឆ្នោតយើងរួចស្រាប់ហើយបើយើងមិនឆើឈ្មោះទេអង្គបោះឆ្នោតនឹងពិបាកចិត្តទៅបោះឆ្នោតឲ្យអ្នកដឹកទីឬក៏អាចលក់ឲ្យទៅគណៈបកដឹកទីហើយនៅក្នុងកម្មវិធី Hello VOA របស់យើងនៅយប់នេះលោកឆៃបូរ៉ាប្រធានសមាគមភាពយន្តកម្ពុជានឹងពិភាក្សាអំពីឧស្សាហកម្មភាពយន្តនៅប្រទេសកម្ពុជានាបច្ចុប្បន្នសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍និងចូលរួមក្នុងកម្មវិធី Hello VOA របស់យើងក្រោយព័ត៌មានអន្តរជាតិដែលលោកភីសុភាដានាំមកជូននៅពេលនេះសូមចេញលោកបាទអរគុណលោករិស័យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបានប្រារព្ធខួប39ឆ្នាំនៅថ្ងៃទី7មករានៅរមណីយដ្ឋានកោះពេជ្រព្រោះមានអ្នកចូលរួមដល់ទៅ 50,000 នាក់គឺមានចំនួន5ដងច្រើនជាងកម្មវិធីរាល់ឆ្នាំដែលមិនអាចធ្វើនៅទីស្នាក់ការកណ្ដាលរបស់គណៈបកនៅខណ្ឌចំការមនដែលមានទីធ្លាតូចបាននេះបយងតាមការបញ្ជាក់របស់លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាជាធម្មតាការអបអរសាទរថ្ងៃ7មករានេះច្រើនប្រឈមនឹងការរិះគន់ថាជាថ្ងៃដែលវៀតណាមឈ្លានពានប្រទេសកម្ពុជាប៉ុន្តែនៅក្នុងឆ្នាំនេះការរិះគន់ថ្ងៃ7មករានេះមានភាពស្ងប់ស្ងាត់ក្រោយពីរដ្ឋាភិបាលបានរំលាយគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាបិទបណ្ដាញព័ត៌មានឯករាជ្យចាប់អ្នកនយោបាយប្រឆាំងដាក់ពន្ធនាគារគៀបសង្កត់សង្គមស៊ីវិលធ្វើការខាងកិច្ចការសិទ្ធិមនុស្សប្រជាធិបតេយ្យនិងបិទសិទ្ធិសេរីភាពជាទូទៅទោះជាយ៉ាងណាក៏ដោយគេឃើញមានបាតកម្មប្រចាំថ្ងៃ7មករាបានធ្វើឡើងនៅក្រៅប្រទេសដូចជានៅឧទ្យាន MacArthur Park ក្នុងទីក្រុង Los Angeles រដ្ឋ California សហរដ្ឋអាមេរិកជាដើមដោយនៅទីនោះមានមហាបាតកម្មអហិង្សាប្រចាំថ្ងៃ7មករានិងទៀមទាដល់ឲ្យដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិហើយនឹងបាតកម្មនៅរដ្ឋ Washington សហរដ្ឋអាមេរិកកាលពីថ្ងៃអាទិត្យម្សិលមិញផងដែរការពង្រីកទំហំពិធីបន7មករារបស់គណៈបកកណ្ដាលអំណាចនេះធ្វើឡើងក្រោយពេលគណៈបកកណ្ដាលអំណាចនេះបាត់បង់ប្រជាប្រិយភាពធ្ងន់ធ្ងរក្នុងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2013និងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017កន្លងមកនេះការរំលាយគណៈបកសង្គ្រោះជាតិត្រូវបានមតិជាច្រើនយល់ឃើញថាធ្វើឡើងដោយសារគណៈបកកណ្ដាលអំណាចនេះខ្លាចចាញ់ក្នុងការបោះឆ្នោតឆ្នាំ2018នេះប៉ុន្តែមន្ត្រីរដ្ឋាភិបាលរបស់គណៈបកកណ្ដាលអំណាចអះអាងថាគណៈបកសង្គ្រោះជាតិធ្វើខុសច្បាប់ហើយត្រូវបង្កើតគណៈបកថ្មីលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិធ្លាប់បាននិយាយថាការបង្កើតគណៈបកថ្មីគ្រាន់តែជាការកំដរគណៈបកកណ្ដាលអំណាចតែប៉ុណ្ណោះនៅពេលគណៈបកថ្មីនេះមានប្រជាប្រិយភាពនៅរដ្ឋាភិបាលលោកហ៊ុនសែននិងរកលេសរំលាយដោយគណៈបកសង្គ្រោះជាតិដូចនេះដែរប្រធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងបាននិយាយថាប្រទេសចិននិងទ្វីបអឺរ៉ុបគួរតែសហការគ្នាពាក់ព័ន្ធនឹងគម្រោងគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់មួយផ្លូវមួយរបស់រដ្ឋាភិបាលក្រុងប៉េកាំងដែលជាគម្រោងមានគោលបំណងសាងសង់ផ្លូវសូត្រសម័យទំនើបមួយដែលលោកម៉ាក្រុងបាននិយាយថាมันអាចជាផ្លូវដែលសម្រាប់តែការនាំចេញទំនិញរបស់ចិននោះទេដោយថ្លែងទៅកាន់ពាណិជ្ជករអ្នកសិក្សាស្រាវជ្រាវនិងនិស្សិតជាច្រើនអ្នកនៅថ្ងៃច័ន្ទនេះនៅក្នុងទីក្រុងស៊ីអានប្រទេសចិនដែលជាចំណុចចេញដំណើរនៅផ្នែកខាងកើតនៃផ្លូវបុរាណមួយនេះលោកម៉ាក្រុងបាននិយាយថាផ្លូវសូតនេះគឺមិនមែនសម្រាប់តែប្រទេសចិននោះទេដោយសារផ្លូវទាំងនោះគឺសម្រាប់តែប្រើរួមគ្នាតែប៉ុណ្ណោះគម្រោងខ្សែក្រវ៉ាត់មួយផ្លូវមួយដែលបានបង្ហាញដំបូងកាលពីឆ្នាំ2013មានគោលបំណងភ្ជាប់ប្រទេសចិនតាមផ្លូវគោកនិងផ្លូវទឹកជាមួយនឹងតំបន់អាស៊ីអាគ្នេយ៍ប្រទេសប៉ាគីស្ថានតំបន់អាស៊ីកណ្ដាលនិងរហូតដល់តំបន់មជ្ឈមបូព៌ាទ្វីបអឺរ៉ុបនិងទ្វីបអាហ្វ្រិកថែមទៀតផងបន្ទាប់ពីបានធ្វើទស្សនកិច្ចរយៈពេល3ថ្ងៃនៅក្នុងទីក្រុងស៊ីអានលោកម៉ាក្រុងនិងគណៈប្រតិភូរបស់លោកដែលមានប្រធានក្រុមហ៊ុនអាជីវកម្មនិងមន្ត្រីប្រហែល60នាក់នឹងធ្វើដំណើរទៅកាន់រដ្ឋធានីប៉េកាំងប្រទេសចិនលោកម៉ាក្រុងមានគម្រោងស្វែងរកដៃគូយុទ្ធសាស្ត្រជាមួយនឹងរដ្ឋាភិបាលក្រុងប៉េកាំងលើបញ្ហាជាច្រើនដូចជាបញ្ហាភេរវកម្មនិងការប្រែប្រួលអាកាសធាតុជាដើមនិងចងចងសម្ព័ន្ធមិត្តជាមួយនឹងលោកស៊ីជីនពីងដើម្បីអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្តីពីអាកាសធាតុបន្ទាប់ពីសហរដ្ឋអាមេរិកបានដកខ្លួនចេញពីកិច្ចព្រមព្រៀងនេះមកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu បានប្រាប់គណៈរដ្ឋមន្ត្រីរបស់លោកកាលពីថ្ងៃអាទិត្យម្សិលមិញថា
ទីភ្នាក់ងារអង្គការសហប្រជាជាតិដែលជួយជនភៀសខ្លួនប៉ាឡេស្ទីនបានធ្វើឲ្យបញ្ហាបន្តកើតមានរហូតនិងគួរតែបិទចោលតែម្ដងលោកនេតាន់យ៉ាហ៊ូបានត្អូញត្អែថាទីភ្នាក់ងារកិច្ចការជំនួយមនុស្សធម៌របស់អង្គការសហប្រជាជាតិដែលហៅកាត់ថា UNRWA គួរផ្ដោតតែលើជនភៀសខ្លួនប៉ាឡេស្ទីនតែប៉ុណ្ណោះលោកបានបន្ថែមទៀតថាថវិការបស់ទីភ្នាក់ងារនេះគួរតែបង្វែរទៅឲ្យទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិ UNHCR វិញទីភ្នាក់ងារនេះបានឲ្យដឹងថាមានជនភៀសខ្លួន5លាននាក់ដែលមានសិទ្ធិទទួលបានជំនួយពីខ្លួនពួកគេគឺជាជនជាតិប៉ាឡេស្ទីនដែលរត់គេចពីផ្ទះសម្បែងរបស់ពួកគេនៅក្នុងអំឡុងពេលសង្គ្រាមពាក់ព័ន្ធនឹងការបង្កើតប្រទេសអ៊ីស្រាអែលនៅក្នុងឆ្នាំ1948ឬក៏ជាកូនចៅរបស់អ្នកទាំងនោះសប្តាហ៍នេះមានជនជាតិប៉ាឡេស្ទីនជាង1លាន5សែននាក់រស់នៅក្នុងជំរំជនភៀសខ្លួនក្នុងប្រទេសយ៉ូដានីលីបង់សៀរីតំបន់ West Bank និងតំបន់ Gaza Strip លោក Chris Gannes អ្នកនាំពាក្យទីភ្នាក់ងារអង្គការសហប្រជាជាតិជួយជនជាតិប៉ាឡេស្ទីននេះបាននិយាយថាទីភ្នាក់ងារនេះនឹងបន្តកិច្ចការរបស់ខ្លួនរហូតទាល់តែមានដំណោះស្រាយប្រកបដោយយុត្តិធម៌និងយូរអង្វែងមួយសម្រាប់ជនភៀសខ្លួនទាំងនេះកិច្ចប្រឹងប្រែងជំរុញឲ្យមានការចរចាសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនបានជាប់គាំងអស់រយៈពេលជាច្រើនឆ្នាំមកហើយហើយក្តីរំពឹងនេះត្រូវបានធ្វើឲ្យកាន់តែមានភាពស្មុគស្មាញបន្ថែមទៀតកាលពីខែមុនដោយការទទួលស្គាល់របស់លោកប្រធានាធិបតីអាមេរិក Donald Trump នៅទីក្រុង Jerusalem ជារដ្ឋធានីរបស់អ៊ីស្រាអែលរដ្ឋសភាអ៊ីរ៉ង់បានបើកការប្រជុំបិទទ្វារមួយកាលពីថ្ងៃអាទិត្យម្សិលមិញដើម្បីស្ដាប់ការរាយការណ៍អំពីការតវ៉ាដ៏ប្រឡាយនៅក្នុងប្រទេសនិងពិចារណាអំពីលក្ខខណ្ឌសេដ្ឋកិច្ចដែលបណ្ដាលឲ្យមានការធ្វើបាតកម្មនេះកើតឡើងសមាជិកសភាបានចោទសួររដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកអាប់ដូរ៉ាម៉ានីរ៉ាម៉ានីហ្វាសលីរដ្ឋមន្ត្រីស៊ើបការណ៍សម្ងាត់លោកម៉ាមូតអាឡាវីនិងប្រធានក្រុមប្រឹក្សាសន្តិសុខជាតិជាន់ខ្ពស់លោកអាលីសាមខានីអំពីការតវ៉ាដែលរីកសាយភាយនៅទូទាំងប្រទេសនិងបានធ្វើឲ្យមនុស្សយ៉ាងតិច21នាក់បាត់បង់ជីវិតសមាជិកសភាលោកមហាម៉េតរេសាខាជួយបាននិយាយថាអ្នកជាប់ឃុំភាគច្រើនគឺជានិស្សិតបញ្ចប់សាកលវិទ្យាល័យគ្មានការងារធ្វើការប្រជុំរបស់រដ្ឋសភានេះគឺពិភាក្សាជាចម្បងលើស្ថានភាពសេដ្ឋកិច្ចនិងភាពគ្មានការងារធ្វើរបស់អ្នកទាំងនោះប៉ុន្តែសមាជិកសភារូបនេះនិងសមាជិកសភាផ្សេងទៀតបានរិះគន់លើរដ្ឋាភិបាលបរទេសថាជាអ្នកធ្វើឲ្យមានការតវ៉ានេះកើតឡើងដែលរដ្ឋាភិបាលបរទេសចម្បងដែលរងការរិះគន់មានដូចជាសហរដ្ឋអាមេរិកប្រទេសអារ៉ាប៊ីសាអូឌីតនិងអ៊ីស្រាអែលប្រទេសកូរ៉េខាងត្បូងមានគោលបំណងចង់ពិភាក្សាជាមួយនឹងកូរ៉េខាងជើងអំពីការចាប់ផ្ដើមឡើងវិញនៃការអនុញ្ញាតឲ្យសាច់ញាតិគ្រួសារជនជាតិកូរ៉េដែលរស់នៅបែកគ្នាក្នុងប្រទេសកូរ៉េទាំងពីរមានឱកាសអាចជួបគ្នាបានកូរ៉េខាងត្បូងមានគោលបំណងពិភាក្សាបញ្ហានេះនៅក្នុងជំនួបជាមួយនឹងកូរ៉េខាងជើងក្នុងសប្តាហ៍នេះនេះតាមការបញ្ជាក់របស់មន្ត្រីគណៈប្រតិភូកំពូលនៃរដ្ឋាភិបាលក្រុងសេអ៊ូលនៅថ្ងៃច័ន្ទនេះកូរ៉េទាំងពីរបានឯកភាពគ្នាកាលពីសប្តាហ៍មុនដើម្បីចាប់ផ្តើមការពិភាក្សារបស់ពួកគេជាលើកដំបូងក្នុងរយៈពេលជាង2ឆ្នាំកន្លងមកនេះហើយកូរ៉េទាំងពីរនឹងជួបពិភាក្សាគ្នានៅឯភូមិផានមុនចុំនៅឯព្រំដែនរវាងប្រទេសកូរ៉េទាំងពីរការពិភាក្សានេះនឹងផ្តោតជាចម្បងលើការចូលរួមរបស់កូរ៉េខាងជើងនៅក្នុងកីឡាអូឡាំពិករដូវរងានាខែក្រោយនៅក្នុងប្រទេសកូរ៉េខាងត្បូងប៉ុន្តែភាគីទាំងពីរក៏ត្រូវគេរំពឹងថានឹងលើកយកបញ្ហាដែលភាគីនីមួយៗចង់ពិភាក្សាមកពិភាក្សាផងដែរនៅក្នុងកម្មវិធីផ្សាយរបស់ VOA ជាបន្តបន្ទាប់នៅយប់ថ្ងៃច័ន្ទទី8មករាឆ្នាំ2018នេះសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ដូចតទៅគូចោបកំណត់លេខរៀងគណៈបកនយោបាយនិងអាសនៈសម្រាប់ការបោះឆ្នោតប្រសិទ្ធភាពខាងមុខដោយគ្មានគណៈបកប្រឆាំងហើយនៅក្នុងកម្មវិធី Hello VOA របស់យើងនៅយប់នេះលោកឆៃបូរ៉ាប្រធានសមាគមភាពយន្តកម្ពុជានិងពិភាក្សាអំពីឧស្សាហកម្មភាពយន្តនៅប្រទេសកម្ពុជានាពេលបច្ចុប្បន្នក្រោយការបែងចែកអាសនៈដែលបានពីការរំលាយគណៈបកជំទាស់គឺគណៈបកសង្គ្រោះជាតិគណៈបកនយោបាយចំនួន3ដែលទទួលកៅអីក្រុមប្រឹក្សាឃុំសង្កាត់និងកៅអីសភារបស់គណៈបកប្រឆាំងដ៏សំខាន់នេះនឹងចូលរួមក្នុងការបោះឆ្នោតប្រសិទ្ធិជាមួយគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនកោះចោបបានកំណត់យកលេខរៀងនិងភូមិភាគសម្រាប់ការបោះឆ្នោតប្រសិទ្ធិជាស្រេចរួចទៅហើយនៅថ្ងៃច័ន្ទនេះ
អ្នកវិភាគយល់ថាការបោះឆ្នោតនាពេលខាងមុខនេះគឺគ្រាន់តែបង្ក្រប់នីតិវិធីតែប៉ុណ្ណោះក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិលោកនៅវណ្ណរិននៃ VOA សូមជូនសេចក្តីរាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញដូចតទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅកម្ពុជាហៅកាត់ថាកជបនៅថ្ងៃច័ន្ទនេះបានកំណត់លំដាប់លេខរៀងជាផ្លូវការសម្រាប់គណៈបកនយោបាយនិងកំណត់អាសនៈប្រសិទ្ធភាពនៅតាមភូមិភាគនានាទូទាំងប្រទេសដើម្បីធ្វើការជ្រើសតាំងសមាជិកប្រសិទ្ធភាពនីតិកាលទី4នៅខែកុម្ភៈខាងមុខការបោះឆ្នោតប្រសិទ្ធភាពលើកនេះនឹងមានគណៈបកនយោបាយចំនួន4ចូលរួមគឺគណៈបកកាន់អំណាចប្រជាជនកម្ពុជានិងគណៈបកហ្វុនស៊ិនពេជ្រគណៈបកខ្មែររួបរួមជាតិគណៈបកយុវជនកម្ពុជាដែលគណៈបកទាំង3នេះទទួលបានអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ពីការបែងចែកអាសនៈទំនេររបស់បកសង្គ្រោះជាតិដែលត្រូវបានរំលាយយោងតាមសេចក្តីសម្រេចរបស់កជបដែលចេញផ្សាយកាលពីថ្ងៃច័ន្ទឲ្យដឹងថាក្រោយការចាប់យកលេខរៀងសម្ងាត់ឈរឈ្មោះបោះឆ្នោតប្រសិទ្ធភាពខាងមុខដោយមានការចូលរួមពីសម្ដេចសង្ឃរាជទាំងពីរគណៈកជបបានកំណត់យកលេខរៀងទី1ឲ្យទៅគណៈបកប្រជាជនកម្ពុជាលេខរៀងទី2បានលើគណៈបកយុវជនកម្ពុជាលេខរៀងទី3កំណត់ឲ្យបកខ្មែររួបរួមជាតិនិងលេខរៀងទី4គឺគណៈបកហ្វុនស៊ិនពេជ្ររបស់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធប្រធានកជបលោកសឹកប៊ុនហុកត្រូវបានគេស្រង់សម្ដីដើមក្នុងសេចក្តីប្រកាសព័ត៌មានដដែលថាការកំណត់យកលេខរៀងគណៈបកនយោបាយនីមួយនីមួយលើសញ្ញាឆ្នោតនឹងជួយបង្កលក្ខណៈងាយស្រួលដល់គណៈបកនយោបាយពាក់ព័ន្ធក្នុងការឃោសនាបោះឆ្នោតនឹងជួយអ្នកបោះឆ្នោតអាចស្គាល់បានដោយងាយស្រួលនៅគណៈបកនយោបាយដែលគាត់ស្រឡាញ់ពេញចិត្តប្រធានកោជបដែលមកពីគណៈបកកាន់អំណាចរូបនេះក៏បានបញ្ជាក់ផងដែរថាការបោះឆ្នោតប្រសិទ្ធភាពនីតិកាលទី4ឆ្នាំ2018នេះមានការិយាល័យបោះឆ្នោតចំនួន33កន្លែងនៅក្នុង8ភូមិភាគទូទាំងប្រទេសក្នុងនោះមានអង្គបោះឆ្នោតសរុបចំនួន 11,696 នាក់ហើយក្នុងនោះដែរក៏មានតំណាងរាស្ត្រចំនួន123នាក់ផងដែរលោកដឹមសុវណ្ណរមសមាជិកនិងជាអ្នកនាំពាក្យកោជបបានប្រាប់ VOA នៅក្រោយការកំណត់លេខរៀងបកនយោបាយទាំងនោះយ៉ាងដូចនេះទីមួយគឺបន្ទាប់ពីនោះមកគឺយើងត្រូវបោះលេខឆ្នោតទៅតាមលេខរៀងដែលបានជ្រើសរើសកាលពីថ្មីនឹងការងារដែលធ្វើបន្តណាទី2គឺយើងបន្តដោះស្រាយពាក្យបណ្ដឹងដែលយើងទទួលបាននៅតាមខេត្តនានាដែលគណៈបកបានដាក់ពាក្យបណ្ដឹងមកកាន់ក្រុមការរាជជាតិឬក្រុមការបោះឆ្នោតខេត្តរាជធានីហើយយ៉ាងនេះផ្សេងទៀតគឺយើងមានបទទិនការងាររបស់កោជបណាលោកឲ្យដឹងផងដែរថាកោជបក្រុងចំណាយថវិកាប្រមាណជាង2លានដុល្លារសហរដ្ឋអាមេរិកសម្រាប់ការបោះឆ្នោតប្រសិទ្ធភាពនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2018ខាងមុខការបោះឆ្នោតប្រសិទ្ធភាពឆ្នាំ2018នេះនឹងត្រូវធ្វើឡើងដោយមិនមានការចូលរួមពីគណៈបកជំទាស់ដ៏ធំនៅកម្ពុជាគឺគណៈបកសង្គ្រោះជាតិនោះទេគណៈបកដែលទទួលបានការគាំទ្រពីប្រជារាស្ត្រខ្មែរជាង 40% កាលពីពេលបោះឆ្នោតកន្លងមកត្រូវបានតុលាការកំពូលរំលាយចោលកាលពីខែវិច្ឆិកាកន្លងទៅស្របតាមបណ្ដឹងរបស់រដ្ឋាភិបាលលោកហ៊ុនសែនក្រោយការរំលាយគណៈបកសង្គ្រោះជាតិអាសនៈសភានិងអាសនៈឃុំសង្កាត់ដែលគណៈបកនេះបានទទួលពីពលរដ្ឋខ្មែរក៏ត្រូវបែងចែកឲ្យគណៈបកនយោបាយនានាដែលមិនទទួលបានឬទទួលបានការគាំទ្រតិចតួចបំផុតក្នុងពេលបោះឆ្នោតកន្លងមកអាសនៈឃុំសង្កាត់ទំនេររបស់គណៈបកសង្គ្រោះជាតិ7500អាសនៈត្រូវបែងចែកឲ្យគណៈបកនយោបាយចំនួន6ក្នុងនោះមាន239អាសនៈបានធ្លាក់ទៅលើគណៈបកហ្វុនស៊ិនពេជ្រ201អាសនៈបានទៅលើគណៈបកខ្មែររួបរួមជាតិបកសញ្ជាតិកម្ពុជាបាន10អាសនៈគណៈបកយុវជនកម្ពុជាបាន3អាសនៈនិង3អាសនៈផ្សេងទៀតបានធ្លាក់ទៅលើគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជានេះបើតាមទិន្នន័យរបស់កោជបដែល VOA បានទទួលលោកពេជ្រស្រស់មេបកយុវជនកម្ពុជាដែលទទួលបាន3អាសនៈពីការបែងចែកកៅអីទំនេររបស់គណៈបកសង្គ្រោះជាតិបានប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាគណៈបករបស់លោកនឹងបង្កើនការផ្សព្វផ្សាយគោលនយោបាយរបស់ខ្លួនដល់អង្គបោះឆ្នោតទាំងនោះក៏ប៉ុន្តែលោកថាគណៈបករបស់លោកមិនសង្ឃឹមថានឹងទទួលបានលទ្ធផលជាដុំកំភួនពីការបោះឆ្នោតប្រសិទ្ធភាពនៅពេលខាងមុខនោះទេ
ព្រោះអ្វីដែលគណៈបកលោកបានផ្ដោតលើគឺការបោះឆ្នោតជាតិនាពេលខាងមុខឯណោះទេខ្ញុំសូមជម្រាបឡើងវិញតាមរយៈសារព័ត៌មានថាយើងចូលឈ្មោះសិទ្ធិភាយើងអត់យើងអត់ focusing មានន័យថាយើងអត់គិតទៅដល់ការបានអាសនៈនៅក្នុងសិទ្ធិភាទេគ្រាន់តែយើងចូលឈ្មោះដើម្បីមានផ្ដល់ឱកាសឲ្យអង្គរបស់ឆ្នោតយើងមានសិទ្ធិរើសពីព្រោះយើងមានអង្គរបស់ឆ្នោតយើងរួចស្រាប់ហើយបើយើងមិនចូលឈ្មោះទេអង្គរបស់ឆ្នោតនឹងពិបាកចិត្តទៅបោះឆ្នោតឲ្យអ្នកដទៃឬក៏អាចលក់ឲ្យទៅគណៈបកដទៃលោកមាសនេះអ្នកវិភាគនឹងក្លំមើលការវិវត្តនយោបាយនៅក្នុងប្រទេសកម្ពុជាប្រាប់ VOA ថាការរៀបចំដំណើរការបោះឆ្នោតប្រសិទ្ធិនៅពេលខាងមុខគឺគ្រាន់តែបង្ក្រប់កិច្ចទៅតាមនីតិវិធីនោះទេក្រៅពីការរំលាយគណៈបកជំទាស់ដែលរងការរិះគន់យ៉ាងចាស់ដៃនោះលោកបញ្ជាក់បន្ថែមថាលទ្ធផលនៃការបោះឆ្នោតប្រសិទ្ធិគឺជាសំណួរមួយថាតើប្រសិទ្ធិកម្ពុជានឹងដើរទៅរកឯកបកឬយ៉ាងណានេះគឺយើងមើលទៅវាគ្រាន់តែជាដំណើរការមួយដើម្បីប្រគ្រប់នីតិវិធីណាដូចយើងបានចង់ស្រាប់ហើយថាការបោះឆ្នោតប្រសិទ្ធិនឹងត្រូវរៀបចំឡើងដឹកនាំពេលឆាប់ឆាប់ខាងមុខបាទហើយនៅពេលដែលគណៈបកសង្គមជាតិបានធ្វើជំនួយនោះយើងឃើញថាវាមានបញ្ហាចម្រូងចម្រាសពីរឿងការទទួលស្គាល់ថាវាគ្រប់លក្ខណៈសម្បត្តិនោះតាំងពីនៅសភានោះបាទលោកមាសនេះបញ្ជាក់បន្ថែមយ៉ាងដូចនេះចំណោទសួរមួយដែលយើងទូថាតើលទ្ធផលនៃការបោះឆ្នោតនៅព្រឹទ្ធសភាខាងមុខនោះវានឹងអាចទៅជាឯកបកទៀតបើយើងមើលសម្លេងនឹងវានឹងមិនអាចទៅជាពហុបកបានទេវាត្រូវឯកបកនោះត្រាណាតែមានលបែងណាមួយដែលនឹងត្រូវលីងនៅក្នុងពេលនឹងដើម្បីឲ្យបោះជួយបោះគ្នាទៅហើយឲ្យមានអសនៈគណៈបកទៅទៅផ្សេងទៀតនៅក្នុងនោះមួយពីរអាសនៈអញ្ចឹងទៅបាទប៉ុន្តែបើសិនជាមិនមានការគិតគូរអីទេនោះគឺគាត់ថាវានឹងអាចខ្លាចទៅជាឯកបកជាមិនរួចបាទក្រោយការរំលាយបកជំទាស់ដ៏ធំនៅកម្ពុជាគឺគណៈបកសង្គ្រោះជាតិដែលមានការគ្រប់គ្រងជាង 40% ពីពលរដ្ឋខ្មែរទូទាំងប្រទេសកម្ពុជារងការរិះគន់យ៉ាងខ្លាំងនិងរងវិធានការមួយចំនួនពីបណ្ដាប្រទេសនានាដែលនិយមលទ្ធិប្រជាធិបតេយ្យជាពិសេសពួកបស្ចិមប្រទេសដោយពួកគេមើលឃើញថាកម្ពុជាកំពុងដើរផ្ទុយពីគន្លងលទ្ធិប្រជាធិបតេយ្យទោះយ៉ាងណាក៏ដោយលោកដឹមសវណ្ណរំសមាជិកនិងជាអ្នកនាំពាក្យកោជបបានថ្លែងការពីការបោះឆ្នោតប្រសិទ្ធភាពនៅពេលខាងមុខថាកោជបបានធ្វើតាមនីតិវិធីច្បាប់សុទ្ធសាធហើយស្ថាប័នកោជបគឺមិនមែនជាស្ថាប័ននយោបាយនោះទេកោជបជាស្ថាប័នច្បាប់អញ្ចឹងស្ថាប័ននេះធ្វើការទៅតាមច្បាប់ហើយច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងប្រសិទ្ធភាពអាណត្តិ4វិធាននៅនីតិវិធីការបោះឆ្នោតគឺបានបែងចែកអស់ហើយដូច្នេះយើងធ្វើតាមនឹងកោជបមិនមែនជាស្ថាប័ននយោបាយទេគឺអ្វីយើងធ្វើទីការរបស់ខ្លួនទៅតាមច្បាប់ការបោះឆ្នោតប្រសិទ្ធិភាពនីតិកាលទី4នឹងត្រូវធ្វើឡើងនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2018ខាងមុខសមាជិកប្រសិទ្ធិភាពថ្មីចំនួន58រូបក្នុងចំណោមសមាជិកទាំងអស់62រូបនឹងត្រូវបានជ្រើសតាំងដោយការបោះឆ្នោតជាសម្ងាត់ពីក្រុមប្រឹក្សាឃុំសង្កាត់ដែលត្រូវបានជ្រើសតាំងកាលពីពេលបោះឆ្នោតឆ្នាំ2017កន្លងទៅឯសមាជិកប្រសិទ្ធិភាព4រូបផ្សេងទៀតនឹងត្រូវតែងតាំងដោយផ្ទាល់ពីព្រះមហាក្សត្រនិងរដ្ឋសភារាជការពីរាជធានីភ្នំពេញខ្ញុំនៅវណ្ណរិន VOA បាទសួស្តីប្រិមិត្ត VOA ជាទីគោរពនិងជាទីរាប់អានឥឡូវនេះជាកម្មវិធី Hello VOA បាទហើយនៅយប់នេះយើងនឹងពិភាក្សាអំពីវិស័យខ្សែភាពយន្តនៅប្រទេសកម្ពុជានាពេលបច្ចុប្បន្នបាទវិស័យឧស្សាហកម្មភាពយន្តកម្ពុជាបាទកំពុងតែកើនឡើងក្នុងអំឡុងទសវត្សរ៍ទី60និង70ផលិតករខ្មែរចំនួននោះដូចជាលោកទៀលំគុណលោកលីប៊ុនយីមលោកប៊ីវឆៃលៀងនិងលោកលីយូស្រៀងជាដើមបានផលិតភាពយន្តជាច្រើនដែលទាក់ទាញទស្សនិកជនខ្មែរទៅរួមកុនយ៉ាងកកកបាទ
តែជាអកុសលដោយលោកអ្នកបានជ្រាបហើយខ្មែរក្រហមឡើងកាន់អំណាចនៅឆ្នាំ1975ហើយបន្ទាប់ពីរបបខ្មែរក្រហមមកតារាភាពយន្តនិងសិល្បៈកខ្មែរជាច្រើនបានស្លាប់ជាមួយនឹងពលរដ្ឋខ្មែរចំនួនជាង1លានអ្នកបានហើយវិស័យខ្សែភាពយន្តខ្មែរក៏បានចាប់ដើមឡើងវិញក្រោយរបបប្រល័យពូជសាសន៍ខ្មែរក្រហមនោះដែរតើតាំងពីឆ្នាំ1979មកទល់នឹងពេលនេះវិស័យខ្សែភាពយន្តខ្មែរបានកើនឡើងដល់កម្រិតណាហើយតើឧស្សាហកម្មនេះកំពុងជួបប្រទះនឹងបញ្ហាអ្វីខ្លះបាទដើម្បីស្វែងយល់អំពីរឿងនេះយើងបានអញ្ជើញលោកឆៃបូរ៉ាប្រធានសមាគមភាពយន្តកម្ពុជាមកកាន់បន្ទប់ផ្សាយរបស់ VOA នៅរាជធានីភ្នំពេញដើម្បីបកស្រាយជូនលោកអ្នកព្រមទាំងឆ្លើយនឹងសំណួររបស់លោកអ្នកផងដែរបាទដូច្នេះលោកអ្នកអាចទូរស័ព្ទទៅលេខ012-5151-94ដើម្បីចូលរួមបាទជាបឋមខ្ញុំសូមជម្រាបសួរលោកឆៃបូរ៉ាបាទហើយសួស្តីឆ្នាំថ្មីផងបាទបាទសួស្តីឆ្នាំថ្មីសូមជម្រាបសួរបាទលោកពុយរីស័យបាទបាទបាទមុននឹងយើងចាប់ដើមកម្មវិធីខ្ញុំចង់ជម្រាបប្រិយមិត្តយើងផងដែរថានៅក្នុងកម្មវិធីប្រគល់រង្វាន់ហៅថា Golden Globe Award ឆ្នាំទី75នៅ Hollywood នៅរដ្ឋ California នៅសហរដ្ឋអាមេរិកកាលពីយប់មិញហ្នឹងខ្សែភាពយន្តរឿងមុនដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំហ្នឹងមិនបានទទួលរង្វាន់ដែលគេរំពឹងទុកថាជារង្វាន់សម្រាប់ខ្សែភាពយន្តបរទេសនៅឆ្នាំទី75នេះទេបាទសូមនេះជាជូនព័ត៌មានដល់ប្រិមិត្តយើងបាទជាការសោកស្ដាយបាទដែលខ្សែភាពយន្តនេះមិនបានចូលក្នុងប្រកួតក្នុងអូស្ការក៏មិនបានចូលរួមដែរបាទជាបឋមខ្ញុំសូមលោកឆៃបូរ៉ាសង្ខេបអំពីស្ថានភាពនៃឧស្សាហកម្មភាពយន្តកម្ពុជានៅពេលបច្ចុប្បន្ននេះបាទតើមានដំណើរការយ៉ាងដូចម្ដេចខ្លះបាទបាទជាបឋមសូមជម្រាបសួរដល់អ្នកស្ដាប់វិទ្យុ VOA និងថ្លែងអំណរគុណដល់វិទ្យុ VOA ដែលបានជួយខ្ញុំបាទធ្វើការអត្ថាធិប្បាយអំពីបញ្ហាខ្សែភាពយន្តនៅក្នុងប្រជាធិបតេយ្យកម្ពុជាតាមការសង្កេតនិងកត់សម្គាល់របស់ខ្ញុំកន្លងមកនៅឆ្នាំ2013 2014 2015ខ្សែភាពយន្តខ្មែរយើងចាប់ផ្ដើមរីកចម្រើនគួរឲ្យកត់សម្គាល់បើទោះបីជានៅក្នុងគុណភាពមួយមានកម្រិតយ៉ាងណាក៏ដោយក៏ប៉ុន្តែនៅពេលដែលខ្សែភាពរោងភាពយន្តទំនើបចាប់ផ្ដើមមានវត្តមាននៅក្នុងប្រជាជាតិកម្ពុជាជាពិសេសនៅរាជធានីភ្នំពេញហ្នឹងគឺផលិតករចាប់ផ្ដើមផលផុសផលិតខ្សែភាពយន្តដើម្បីដាក់បញ្ចាំងនៅតាមរោងភាពយន្តហើយបើយើងគិតជាមធ្យមភាគគឺមួយឆ្នាំយើងផលិតបានប្រហែលជា20រឿងអញ្ចឹងនៅឆ្នាំ2012 2013 2014រហូតដល់2015ហ្នឹងគឺកំណើនមានការកើនឡើងហើយចំនួនទស្សនិកជនក៏មានការកើនឡើងដែរតែជាអកុសលនៅឆ្នាំ2017នេះគឺចំនួននៃការផលិតមានការថយចុះបន្តិចហើយចំនួនអ្នកទស្សនាខ្សែភាពយន្តខ្មែរយើងក៏មានការធ្លាក់ចុះប្រមាណជា 25% បើប្រៀបធៀបទៅនឹងឆ្នាំ2016 2015បាទតើលោកអាចដឹងស្វែងយល់អំពីមូលហេតុនៃការធ្លាក់ចុះបន្តិចនេះតើដោយសារមូលហេតុអ្វីដែរបើតាមការយល់ឃើញរបស់លោកបាទវាគួរឲ្យសោកស្ដាយដែរនៅពេលដែលចរន្តពីរដើរប្រច្រាស់ទិសគ្នាទី1គឺចំនួនរោងភាពយន្តនៅក្នុងរាជធានីភ្នំពេញយើងសង្កេតឃើញមានការកើនឡើងដោយសារតែអ្នកវិនិយោគទុនគាត់ធ្វើការវិនិយោគទៅលើវិស័យសាងសង់រោងភាពយន្តដូចជាថ្មីៗនេះមានផ្សារទំនើបរីកដុះដាលយ៉ាងច្រើនអញ្ចឹងរោងភាពយន្តគឺមានការកើនឡើងហើយខ្សែភាពយន្តបរទេសដែលបញ្ចាំងនៅតាមរោងភាពយន្តទំនើបទាំងអស់នោះក៏មានការកើនឡើងដែរឧទាហរណ៍ដូចជាខ្សែភាពយន្តមកពី Hollywood ខ្សែភាពយន្តមកពីប្រទេសជិតខាងយើងដូចជាប្រទេសថៃប្រទេសកូរ៉េប្រទេសចិនជាដើមគឺមានចំនួនកើនឡើងប៉ុន្តែជាអកុសលចំនួនខ្សែភាពយន្តខ្មែរនិងចំនួនអ្នកទស្សនាខ្សែភាពយន្តខ្មែរបែរជាធ្លាក់ចុះទៅវិញបាទ
បាទនេះជាការប្រជុំមុខមួយបាទសម្រាប់ការផលិតការប្រណាំងប្រជែងជាមួយខ្សែភាពយន្តបរទេសដែលដូចថាមានធនធានមានច្រើនជាងឧទាហរណ៍ដូចជាខ្សែភាពយន្ត Hollywood តើធ្វើម៉េចឲ្យផលិតករកម្ពុជាអាចប្រណាំងប្រជែងជាមួយនឹងខ្សែភាពយន្ត Hollywood ដែលគេអាចគេចំណាយប្រាក់ដល់ទៅជួនកាលរាប់រយលានដុល្លារដើម្បីផលិតខ្សែភាពយន្តមួយរឿងផងបាទមុននឹងបានបញ្ចាំងនៅទីផ្សារនោះបាទដូចបាទបាទអញ្ចឹងតើការអញ្ចឹងការគំដែលប្រជាពលរដ្ឋស្ដាប់ទៅដូចជាពលរដ្ឋយើងចូលចិត្តរឿងសាច់រឿងឬក៏គុណភាពនៃសាច់រឿងដែលធ្វើតាក់ទាញពលរដ្ឋកម្ពុជាឲ្យទៅទស្សនាភាពយន្តបរទេសនោះលោកតាមការសង្កេតរបស់ខ្ញុំខ្សែភាពយន្តខ្មែរបើសិនជាផលិតករនោះអ្នកដឹកនាំរឿងនោះផលិតបានល្អបាទគឺខ្សែភាពយន្តខ្មែររកចំណូលបានច្រើនជាងខ្សែភាពយន្ត Hollywoodឧទាហរណ៍ថាថ្មីថ្មីនេះ blockbuster របស់ Hollywood ខ្សែភាពយន្តដូចជា Star Wars ដែលផលិតអស់ទឹកប្រាក់600លានដុល្លារអញ្ចឹងហើយយកមកប្រចាំងនៅស្រុកខ្មែរគិតជាប្រាក់ចំណូលវិញគឺបានប្រហែលជា30,000ទៅ40,000ដុល្លារទៅប៉ុណ្ណឹងទេក៏ប៉ុន្តែដោយឡែកខ្សែភាពយន្តខ្មែរបើសិនជាមានការគ្រប់គ្រងច្រើនគឺប្រាក់ចំណូលអាចបានរហូតដល់ទៅ200,000ទៅ250,000ដុល្លារអញ្ចឹងតែគ្រាន់តែថាវាមិនមែនគ្រប់ខ្សែភាពយន្តខ្មែរទាំងអស់បានចំណូលច្រើនអញ្ចឹងទេក៏ប៉ុន្តែលូតមួយមួយខ្សែភាពយន្តល្អមួយមួយហ្នឹងគឺរកចំណូលបានច្រើនជាងខ្សែភាពយន្ត Hollywood តាមការពិតទៅការសង្កេតឃើញរបស់ខ្ញុំប្រជាពលរដ្ឋខ្មែរគាត់គ្រប់គ្រងខ្សែភាពយន្តខ្មែរមែនទែនបើទោះបីជាគុណភាពមិនទាន់ទទួលយកបានក៏ពិតមែនក៏ប៉ុន្តែគាត់នៅតែចិញ្ចឹមចិត្តហើយនាំគ្នាទាំងគ្រួសារទៅអង្គុយមើលខ្សែភាពយន្តខ្មែរតាមការសង្កេតរបស់ខ្ញុំគឺប្រហែលជាមិនមែនប្រហែលទេគឺពិតជាមកពីកត្តាខាងក្នុងវិស័យភាពយន្តនឹងតែម្ដងគឺផលិតកររបស់យើងនឹងផលិតមិនទាន់បានល្អស្របទៅនឹងតម្រូវការខ្សែភាពយន្តរបស់តម្រូវការរបស់ទស្សនិកជនខ្មែរនៅឡើយទេខ្មែរទស្សនិកជនខ្មែរមិនចង់ធ្វើការប្រៀបធៀបខ្សែភាពយន្តរបស់ខ្លួនទៅនឹងខ្សែភាពយន្តរបស់ប្រទេសជិតខាងឬក៏ Hollywood ទេប៉ុន្តែឲ្យមានគុណភាពមួយដែលអាចទទួលយកបានបាទហើយមិនជ្រាំដែរបាទបាទកាលពីសម័យមុនសម័យ1960 70អីហ្នឹងភាពយន្តខ្មែរច្រើនតែផ្ដោតទៅលើដូចថារឿងដែលតាក់ទងនឹងវប្បធម៌ខ្មែរធ្វើទៅឲ្យទស្សនិកជនតាក់ទាញអារម្មណ៍ដូចលោកមានប្រសាសន៍បាញ់មិញអញ្ចឹងខ្សែភាពយន្ត blockbuster របស់ Hollywood ពីរឿង Star Wars អីហ្នឹងវាទោះបីជាមានរូបភាពស្ដែងមើលទៅគឺដូចជាពិតមែនពិតក៏ប៉ុន្តែបើនិយាយពីសាច់រឿងវិញខ្ញុំជឿថាប្រហែលជាចាញ់ភាពយន្តខ្មែរទេដែលឧបមាថាដូចសាភិមពីដើមរឿងពោះកេងកងដែលមានលក្ខណៈជាខ្មែរហើយសម័យឥឡូវក៏អញ្ចឹងដែរគន់ដែលខ្មែរយើងផលិតនឹងគឺមានលក្ខណៈដែលខ្មែរយើងយល់វប្បធម៌យើងច្រើនជាងខ្ញុំយល់ស្របជាមួយលោកដែរបើសិនជាគុណភាពយើងល្អគឺអាចប្រណាំងប្រជែងគ្នាបាននឹងខ្សែភាពយន្តបរទេសដែរបាទបាទហើយអញ្ចឹងបញ្ហាតើក្នុងការថតខ្សែភាពយន្តនឹងលោកជួបប្រទះនិយាយពីបទពិសោធន៍លោកផ្ទាល់ខ្លួនវិញតើលោកជួបប្រទះនឹងបញ្ហាអ្វីខ្លះសម្រាប់ការផលិតខ្សែភាពយន្តនីមួយៗបាទតាមការពិតទៅការផលិតខ្សែភាពយន្តគឺពឹងផ្អែកទៅលើកត្តាសំខាន់ចំនួន5បាទកត្តាសំខាន់ទី1គឺអ្នកសរសេរអត្ថបទភាពយន្តយើងហៅថា script យើងនៅខ្វះធនធានមនុស្សខាងផ្នែកសរសេរអត្ថបទភាពយន្តបើយើងប្រៀបធៀបទៅនឹង Hollywood រឿងភាពទៀតទៅនឹងប្រទេសជិតខាងគឺការសរសេរអត្ថបទភាពយន្តរបស់គេបានល្អមែនទែនហើយដែលយើងខ្វះខាតហើយខ្ញុំមិនដឹងថាតើមានមធ្យោបាយអ្វីដើម្បីបណ្ដុះបណ្ដាលឲ្យមានធនធានមនុស្សច្រើនផ្នែកសរសេរអត្ថបទភាពយន្តកត្តាទី2គឺកត្តាដឹកនាំរឿងកត្តាទី3គឺកត្តាសម្ដែងកត្តាទី4គឺកត្តាការថតកត្តាទី5គឺកាត់តអញ្ចឹងទាំង5ចំណុចនេះគឺយើងនៅខ្វះខាតធនធានមនុស្សស្ទើរទាំងស្រុងបើទោះជាមានក៏នៅមានកម្រិតហើយមានចំនួនតិចដែលมันអាច
បំពេញតម្រូវការទៅលើទីផ្សារបានទេបាទបាទអរលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធី Hello VOA ដែលផ្សាយបន្តផ្ទាល់ពីរដ្ឋធានី Washingtonបាទលោកឆៃបូរ៉ាឥឡូវយើងមានសំណួររបស់ប្រិមិត្តនៅក្នុង Facebook បាទលោកសាលឹមហេលោកសួរថាតើហេតុអីបានជាខ្សែភាពយន្តខ្មែរពុំសូវមានមើលមានអ្នកមើលនាពេលបច្ចុប្បន្ននេះសំណួរគាត់មាន3ភាគបាទតើហេតុអីបានជាវិស័យសិល្បៈខ្មែរជួចចិត្តចម្លងពីបរទេសខ្លាំងម្ល៉េះនាពេលនេះហើយទី3តើយើងអាចធ្វើឲ្យវិស័យសិល្បៈខ្មែរមានភាពល្បីល្បាញឡើងវិញទេនាពេលបច្ចុប្បន្ននេះបាទអឹមសំណួរទី1គឺហេតុអ្វីបានជាមិនសូវគ្រប់គ្រងខ្សែភាពយន្តខ្មែរដូចយើងឃើញស្រាប់ហើយនៅក្នុងរោងភាពយន្តក្នុងមួយថ្ងៃបាទយើងមានយ៉ាងតិច7រឿងហើយក្នុងចំនួន7រឿងនោះគឺមានពេលខ្លះអត់មានរឿងខ្មែរទេគឺសុទ្ធតែរឿង Hollywood ហើយនិងរឿងថៃហើយបើសិនជាមានរឿងខ្មែរហើយរឿងខ្មែរនឹងមិនល្អទៅទៀតនោះគឺច្បាស់ជាអត់មានអ្នកចូលទៅមើលទេពីព្រោះគេមានជំរឹះច្រើនមែនតើនៅក្នុងរោងភាពយន្តអញ្ចឹងទេនៅពេលដែលគេចំណាយពេលវេលា2ម៉ោងដើម្បីកំសាន្តអារម្មណ៍គេប្រហែលជាជ្រើសរើសជំរឹះដែលល្អបំផុតហើយចំណុចទី2សុំលោកវិស័យបាទទី2ថាតើហេតុអីបានជាវិស័យសិល្បៈខ្មែរចូលចិត្តចម្លងពីបរទេសខ្លាំងម្ល៉េះនៅពេលនេះអឺសប្តាហ៍ថ្ងៃនេះយើងកំពុងតែព្យាយាមផលិតករទាំងអស់កំពុងតែព្យាយាមដើរឲ្យឆ្ងាយពីការចម្លងខ្ញុំមិនហ៊ាននិយាយទៅដល់បទចម្រៀងទេក៏ប៉ុន្តែខ្ញុំនិយាយត្រឹមតែវិស័យភាពយន្តគឺយើងខិតខំជៀសវាងមានន័យថាយើងសិក្សាពីសាវតារបស់ខ្មែរខ្លួនឯងសិក្សាពីអក្សរសាស្ត្រសសិលហើយយើងសរសេរ script ដោយខ្លួនឯងអញ្ចឹងទេការចម្លងខ្ញុំគិតថាមានមិនអត់ទេបច្ចុប្បន្ននេះក៏ប៉ុន្តែមានផលិតករវ័យក្មេងជាច្រើនហើយនិងផលិតករដែលមានឆន្ទៈមានមេនសិកាពិតប្រកបនឹងគឺគាត់ខិតខំស្វាស្វែងរកគន្លឹះឬក៏ឫសគល់នៃវប្បធម៌របស់ខ្លួនហើយលុបបំបាត់ចោលអាការចម្លងពីខ្សែភាពយន្តបរទេសនឹងយើងកាត់បានច្រើនរហូតដល់បច្ចុប្បន្ននេះតាមការសង្កេតរបស់ខ្ញុំបាទទី3ថាតើយើងអាចធ្វើឲ្យវិស័យសិល្បៈខ្មែរមានភាពល្បីល្បាញឡើងវិញទេនៅពេលបច្ចុប្បន្ននេះផលិតករទាំងអស់ខិតខំព្យាយាមប៉ុន្តែកត្តាទាំងអស់នេះគឺมันអាចអាស្រ័យទៅលើផលិតករតែឯងឯងបានទេគឺអាស្រ័យទៅលើការចូលរួមពីបណ្ដាគ្រប់ស្ថាប័នទាំងអស់ទាំងប្រជាពលរដ្ឋទាំងរដ្ឋាភិបាលកន្លែងនេះខ្ញុំចង់គូសបញ្ជាក់បន្តិចថាតើវិស័យភាពយន្តវាមានសារៈសំខាន់អ្វីខ្លះក្នុងការរួមចំណែកទៅដល់សេដ្ឋកិច្ចជាតិក្រៅពីការផ្សព្វផ្សាយវប្បធម៌ខ្មែរទៅដល់បរទេសផ្សព្វផ្សាយធនធានធម្មជាតិតំបន់ទេសចរទៅដល់បរទេសតាមការពិតទៅវិស័យភាពយន្តគឺជាគ្រឹះនៃសេដ្ឋកិច្ចមួយដ៏សំខាន់បើសិនជាយើងយកការប្រៀបធៀបយកតួលេខរបស់ប្រទេសជិតខាងយកមកសិក្សាហើយយើងនឹងឃើញថាតើវិស័យភាពយន្តអាចជាcontribution ការរួមចំណែកចូលទៅក្នុងសេដ្ឋកិច្ចជាតិយ៉ាងដូចម្ដេចឧទាហរណ៍ដូចជាប្រទេសចិនសប្តាហ៍ថ្ងៃនេះគឺមានអ្នកធ្វើការងារក្នុងឧស្សាហកម្មភាពយន្តរហូតដល់ទៅ900,000អ្នកអញ្ចឹងចំនួននេះគឺច្រើនមែនទែនហើយមានសារៈសំខាន់ដល់ប្រជាពលរដ្ឋរបស់គេដល់សេដ្ឋកិច្ចរបស់គេហើយប្រទេសចិនខ្សែភាពយន្តអាចរកចំណូលចូលទៅក្នុងសេដ្ឋកិច្ចរបស់ជាតិចំនួន49កោតដុល្លារបើយើងគិតជាដុល្លារហើយប្រទេសម៉ាឡេស៊ី727លានដុល្លារប្រទេសថៃ72កោតដុល្លារប្រទេសកូរ៉េ7កោតដុល្លារនេះគឺជាតួលេខឆ្នាំ2014ដែលខ្ញុំធ្វើការសិក្សាស្រាវជ្រាវអញ្ចឹងទេក្នុងវិស័យភាពយន្តបានចាក់បញ្ចូលចំណូលទៅក្នុងសេដ្ឋកិច្ចជាតិ71%បើប្រៀបធៀបទៅនឹងចំនួនសេដ្ឋកិច្ចទាំងអស់
ចឹង 1% យើងគិតថាវាតូចក៏ប៉ុន្តែសម្រាប់វិស័យផ្សេងៗនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចគឺ 1% មានចំនួនច្រើនណាស់ចឹងខ្ញុំគិតថាបើសិនជារដ្ឋាភិបាលសម្លឹងទៅឃើញថាវាជាsector មួយសំខាន់ក្នុងការរួមចំណែកដល់សេដ្ឋកិច្ចរបស់ជាតិយើងគួរខិតខំព្យាយាមជួយវិស័យនេះឲ្យរីកចម្រើនចាប់ពីពេលនេះតទៅហើយបើសិនជាយើងមើលទៅថាវិស័យនេះគ្រាន់តែវិស័យសម្រាប់កែកំសាន្តឬក៏គ្រាន់តែជាវិស័យមួយបំពេញបន្ថែមអត់ក៏បានមានក៏បានខ្ញុំគិតថាវិស័យនេះពិតជានឹងជួបហានិភ័យនៅថ្ងៃខាងមុខបាទអមតកតងនឹងរឿងការជួយថាជួយពីសំណាក់រដ្ឋាភិបាលអញ្ចឹងខ្ញុំដូចយើងដឹងហើយកាលពីចុងឆ្នាំ2017កន្លងទៅនេះរដ្ឋាភិបាលបានស្នើចង់ឲ្យដាក់បង្កើតដូចថាដកពន្ធដារពីវិស័យខ្សែភាពយន្តហើយលោកបូរ៉ាក៏ដូចជាផលិតករឯទៀតដែរក៏បានបញ្ចេញមតិថាការនេះនឹងធ្វើឲ្យខូចខាតដល់វិស័យខ្សែភាពយន្តនៅក្នុងប្រទេសកម្ពុជាហើយលោកបានដាក់លោកឆៃបូរ៉ាផ្ទាល់ក៏បានដាក់សំណើសុំពន្យាពេលការដកពន្ធដារពីវិស័យភាពយន្តនឹងចំនួន10ឆ្នាំតើមកទល់នឹងពេលនេះលោកបានទទួលចម្លើយពីរដ្ឋាភិបាលមកវិញឬនៅបាទខ្ញុំមិនទាន់បានទទួលចម្លើយជាវិជ្ជមាននៅឡើយទេប៉ុន្តែខ្ញុំបានទទួលព័ត៌មានថាក្រសួងវប្បធម៌កំពុងតែដុតដៃដុតជើងកំពុងតែកោះប្រជុំអន្តរក្រសួងដែលពាក់ព័ន្ធហើយលើកសំណើនេះទៅជជែកជាមួយនឹងក្រសួងហិរញ្ញវត្ថុហើយខ្ញុំសង្ឃឹមថាឆាប់ឆាប់ខាងមុខនេះសំណើនឹងបាននឹងធ្លាក់ទៅដល់ដៃប្រមុខរាជរដ្ឋាភិបាលហើយសម្ដេចអគ្គនាយកមហាសេនាបតីហ៊ុនសែនលោកនឹងពិចារណាទៅលើសំណើក្នុងការពន្យាការយកពន្ធឬក៏ទុកឱកាសឲ្យវិស័យភាពយន្តរីកចម្រើនបន្តិចយ៉ាងហោចណាស់ក៏10ឆ្នាំបើតាមខ្ញុំចាំវិស័យអប់រំសិក្សាធិការឯកជនហ្នឹងក៏ទទួលបានរួចជាស្រេចទៅហើយតាំងពីឆ្នាំ2005រហូតដល់2015ហ្នឹងគឺបានទទួលការពន្យាការយកពន្ធលើវិស័យអប់រំនឹងរហូតដល់10ឆ្នាំដែរអញ្ចឹងយើងសង្កេតឃើញវិស័យអប់រំនេះរហូតដល់បច្ចុប្បន្ននេះគឺរីកចម្រើនមែនទែនជាពិសេសគឺវិស័យអប់រំស្ថាប័នបណ្ដុះបណ្ដាលឯកជនរីកចម្រើនមែនទែនដោយសារគាត់ទទួលឱកាសទទួលបានការលើកលែងពន្ធដារផ្សេងផ្សេងពីប្រមុខរាជរដ្ឋាភិបាលអញ្ចឹងទេផលិតករទាំងអស់ក៏ចង់ឃើញការលើកលែងពុនរយៈពេល10ឆ្នាំទម្រាំឲ្យវិស័យនេះរឹងមាំហើយដូចខ្ញុំបង្ហាញតួលេខអញ្ចឹងបន្ទាប់ពី10ឆ្នាំទៅវិស័យនេះនឹងជាផ្នែកមួយសំខាន់ក្នុងសេដ្ឋកិច្ចរបស់ជាតិហើយវិស័យនេះនឹងជួយទប់ស្កាត់ការចំណាយផ្សេងៗដែលលិចចេញទៅប្រទេសជិតខាងឧទាហរណ៍ដូចសប្តាហ៍ថ្ងៃនឹងអញ្ចឹងយើងសង្កេតឃើញនៅតាមរោងភាពយន្តនេះនៅក្នុងរាជធានីភ្នំពេញឆ្នាំនេះនិងឆ្នាំក្រោយមានការកើនឡើងរហូតដល់ទៅ 150% នៃចំនួនកៅអីក្នុងរោងភាពយន្តអញ្ចឹងអាចកើនដល់ទៅ 10,000 កៅអីទូទាំងប្រជាជនជាតិកម្ពុជាមាននៅខេត្តសៀមរាបខេត្តបាត់ដំបងឯជាដើមអញ្ចឹងទេបើសិនជាយើងมันមានឱកាសបង្ហាញខ្សែភាពយន្តខ្មែរនៅក្នុងរោងភាពយន្តទាំងអស់នោះទេគឺមានតែភាពយន្តបរទេសទេហើយតកាលណាយើងបញ្ចាំងខ្សែភាពយន្តបរទេស 100% ឬច្រើនទៅលុបការលេចធ្លាយសេដ្ឋកិច្ចរបស់ខ្មែរមានន័យថាពលរដ្ឋខ្មែរចំណាយគឺលុយដែលយើងចំណាយហ្នឹងវាហូរចេញទៅបរទេសតែផ្ទុយទៅវិញបើសិនជាយើងមានខ្សែភាពយន្តខ្មែរល្អហើយអាចប្រកួតប្រជែងនឹងខ្សែភាពយន្តបរទេសបាន 10% ក្តី 20% ក្តី 30% ក្តីគឺយើងអាចទប់ស្កាត់ចំណូលហ្នឹងគឺវាអាចរត់នៅក្នុងប្រទេសរបស់យើងហើយវាអាចធ្វើឲ្យវិស័យភាពយន្តហ្នឹងរីកចម្រើនហើយកាលណាវិស័យភាពយន្តរីកចម្រើនពលរដ្ឋក៏មានការងារធ្វើក្នុងវិស័យភាពយន្តដែរបាទលោកបូរ៉ាមានប្រសាសន៍អំបញ្ញមិញហ្នឹងធ្វើឲ្យខ្ញុំនឹកឃើញដល់វិស័យខ្សែភាពយន្តខ្មែរនៅជំនាន់ឆ្នាំ1960និង70មុនខ្មែរក្រហមឡើងកាន់អំណាចនឹងកាលពី4ឆ្នាំមុនបាទ VOA យើងបានសម្ភាសលោកទៀលលំគុណដែលជា
អ្នកជាផលិតករជើងចាស់នៅប្រទេសកម្ពុជាដែលខ្សែភាពយន្តរបស់លោកថែមទាំងបានចូលទៅប្រកួតនៅប្រទេសសង្ហបុរីនៅតៃវ៉ាន់ហើយខ្សែភាពយន្តរឿងពស់កេងកងពីដើមរបស់លោកនឹងបានបញ្ចាំងនៅប្រទេសថៃហើយប្រទេសអ្នកជនថៃមើលយ៉ាងភ្លុកទឹកភ្លុកដីផងហើយអ្វីដែលលោកមានប្រសាសន៍មិញធ្វើខ្ញុំនឹកឃើញដល់ពាក្យសម្ដីរបស់លោកទៀលលំគុណដែលបានថ្លែងប្រាប់ VOA កាលពីប្រមាណឆ្នាំមុននៅពេលដែល VOA សម្ភាសន៍ខ្ញុំចង់ឲ្យលោកបូរ៉ាស្ដាប់ហើយមានការធ្វើអត្ថាធិប្បាយបន្តិចបាទកាលនោះនៅក្នុងប្រទេសខ្មែរមានរោងកុនប្រហែលជាង10 90% បញ្ចាំងតែខ្សែភាពយន្តបរទេសហើយទស្សនិកជនខ្មែរក៏វក់មើលតែខ្សែភាពយន្តបរទេសមានវិរិយោគទុនគេសង់រោងកុនតែគេមិនវិរិយោគខាងថតខ្សែភាពយន្តខ្មែរទេគេទៅទិញខ្សែភាពយន្តបរទេសយកមកបញ្ចាំងនៅក្នុងស្រុកខ្មែរបាទនេះជាលោកនិយាយអំពីជំនាន់ឆ្នាំ1960 70ស្ដាប់ទៅដូចជាបញ្ហាដែលព្រឹត្តិការណ៍ខ្មែរប្រឈមនៅពេលនេះដែរលោកបាទវាកើតមកម្ដងទៀតបាទបើចឹងដូចថាវិស័យអប់រំខាងដូចថាសិក្សាអំពីការផលិតភាពយន្តហើយចំពោះតារាដែលចង់ក្លាយជាតារាភាពយន្តនឹងជាដើមតើនៅប្រទេសកម្ពុជាពួកគាត់អាចទៅសិក្សាបានដែរនៅទីណាបានដែរក្រៅពីទៅបរទេសនោះបាទសប្តាហ៍នេះយើងអត់ទាន់មានសាលាភាពយន្តជាផ្លូវការនៅឡើយទេយើងមានវគ្គបណ្ដុះបណ្ដាលខ្លីៗដូចជាក្រសួងវប្បធម៌នាយកដ្ឋានភាពយន្តហ្នឹងគឺលោកខំប្រឹងប្រែងបង្កើតឲ្យមានវគ្គបណ្ដុះបណ្ដាលអ្នកតែងនិពន្ធនឹងធ្វើមហោស្រពភាពយន្តខ្លីខ្នាតខ្លីដើម្បីប្រមាណប្រមូលអ្នកដែលស្រឡាញ់វិស័យហ្នឹងអ្នកដែលមានទេពកោសល្យក្នុងវិស័យហ្នឹងហើយឆ្នាំទៅនេះយើងតែក្រសួងវប្បធម៌តែធ្វើមហោស្រពភាពយន្តខ្នាតធំមួយលើកទី6បាទលើកទី5បាទហ្នឹងហើយយើងធ្វើ2ឆ្នាំម្ដងខាងក្រសួងវប្បធម៌ហ្នឹងធ្វើ2ឆ្នាំម្ដងអញ្ចឹងយើងអត់មានសាលាទេប៉ុន្តែយើងមាននៅស្រុកខ្មែរយើងគឺមានថ្នាលបណ្ដុះបណ្ដាលវគ្គខ្លីៗអីអញ្ចឹងសំបីតែខ្លួនខ្ញុំផ្ទាល់ក៏ខ្ញុំធ្លាប់ចូលរួមចំណែកបង្រៀនអ្វីដែលខ្ញុំចេះទៅដល់អ្នកដែលមិនទាន់មានបទពិសោធន៍អីចឹងគឺយើងចែករំលែកគ្នាថ្នាលបណ្ដុះបណ្ដាលនេះវាជាចំណុចមួយសំខាន់ដែរដោយសារបើសិនបើយើងគ្មានថ្នាលបណ្ដុះបណ្ដាលយើងមិនអាចរកអ្នកដែលមានជំនាញពិតប្រាកដក្នុងវិស័យភាពយន្តនឹងបានទេហើយអ្នកដែលធ្វើសពថ្ងៃនឹងខ្ញុំព្រួយបារម្ភតែម្យ៉ាងព្រួយបារម្ភត្រង់ថានៅពេលដែលគាត់រកទទួលទានក្នុងវិស័យភាពយន្តនឹងបានគាត់បន្តរកទៅតែបើសិនជាគាត់រកទទួលទានមិនបានទេគាត់បដូរមុខរបររបស់គាត់ពីព្រោះវាមិនមែនជាអាជីពតែមួយហើយជាអាជីពដែលមិនអាចអត់បានទៅទៀតអញ្ចឹងគាត់អាចឬយកអាជីពផ្សេងអញ្ចឹងទេវាធ្វើឲ្យវិស័យភាពយន្តនឹងធ្លាក់ចុះដែរបាទបាទអស់លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី WashingtonVOA បាទខ្ញុំសូមអរគុណប្រិយមិត្តដែលបានស្ដាប់និងទស្សនាកម្មវិធី Hello VOA របស់យើងតាម Facebook ហើយនិងប្រិយមិត្តដែលបានធ្វើអត្ថាធិប្បាយនៅក្នុងទំព័រ Facebook របស់យើងផងដែរបាទលោកបូរ៉ាខ្ញុំមានសំណួរមួយពីអ្នកស្រីគឹមទាបាទដែលជាកូនស្រីរបស់លោកទាលំគុណបាទលោកស្រីកំពុងតែរស់នៅប្រទេសកាណាដាសប្តាហ៍នេះលោកស្រីមានសំណួរមួយតាម Facebook សួរចង់ដឹងថាតើមានវិធីអ្វីដែលអាចជួយការពារដល់ការដូចថាលួចចម្លងកម្មសិទ្ធិកម្មសិទ្ធិបញ្ញាដើម្បីកុំឲ្យមានការលួចចម្លងឧទាហរណ៍លោកទាលំគុណមានខ្សែភាពយន្តពីដើមរបស់លោកដល់ទៅ6រឿងក៏ប៉ុន្តែបើសិនជាលោកបញ្ចេញជា CD ឬក៏តាមអ៊ីនធឺណិតហ្នឹងគឺច្បាស់ជាគេលួចចម្លងយ៉ាងច្រើនហើយដូច្នេះតើមានវិធីអ្វីដែរដើម្បីទប់ស្កាត់បញ្ហានេះលោកបញ្ហានេះខ្ញុំគិតថាវាស្ទើរតែពេញពិភពលោកទៅហើយដែលมันអាចនឹងជៀសផុតបានឧទាហរណ៍ដូចជាខ្សែភាពយន្ត Hollywood បញ្ចាំងនៅស្រុកខ្មែរយើងអញ្ចឹង
នៅខាងក្នុងរោងកំពុងតែប្រចាំងប៉ុន្តែនៅខាងក្រៅរោងហ្នឹងលក់ DVD រួចជាស្រេចទៅហើយបាទលក់មុនថ្ងៃប្រចាំងទៅទៀតដោយឡែកខ្ញុំសាកល្បងឆ្លើយប៉ុន្តែវាមិនមែនជាកាតព្វកិច្ចរបស់ខ្ញុំទី1នៅក្នុងក្រសួងវប្បធម៌គឺមាននាយកដ្ឋានការពារកម្មសិទ្ធិបញ្ញាហើយនឹងក្រសួងមកផ្ទៃក៏មានដែរនាយកដ្ឋានការពារកម្មសិទ្ធិបញ្ញាហ្នឹងអញ្ចឹងរាល់ស្នាដៃដែលយើងផលិតហើយគឺយើងដាក់ពាក្យសុំឲ្យតម្កល់ស្នាដៃរបស់យើងនៅនាយកដ្ឋាននោះហើយបើសិនជាវាមានការលេចធ្លាយឬក៏លួចចម្លងអីចឹងគឺយើងធ្វើការប្រឹងផ្ដល់ទៅដល់នាយកដ្ឋាននោះហើយកិច្ចការងារហ្នឹងក៏ទៅដល់តុលាការអីជាដើមប៉ុន្តែប្រសិទ្ធភាពយ៉ាងណានោះខ្ញុំមិនអាចឆ្លើយបានហើយខ្ញុំគិតថាពិតជាលំបាកមែនទែនសម្បីតែខ្សែភាពយន្តរបស់ខ្ញុំដែលផលិតហើយខ្សែភាពយន្តភាគហ្នឹងប្រចាំងល្ងាចហ្នឹងគឺយប់នឹងឯងដល់ website ហើយឮថាម្ចាស់ website ហ្នឹងនៅសហរដ្ឋអាមេរិកទៅទៀតបាទតែគាត់លួចថតចម្លងហ្នឹងប៉ិនតែយើងមិនដឹងទៅប្តឹងគាត់យ៉ាងម៉េចអញ្ចឹងអានេះវាជាកង្វល់ធំមែនតើបាទបាទខ្ញុំមានសំណួរមួយដែលកន្លងមកខ្ញុំបានជួបនឹងពលរដ្ឋខ្មែរនៅអាមេរិកហ្នឹងពួកគាត់ចង់ដឹងថាចង់សួរលោកបូរ៉ាថាតើខ្សែភាពយន្តឃ្លាតទៅសែនឆ្ងាយរបស់លោកដែលនិយាយអំពីប្រវត្តិជាម្ដាយក្មេករបស់លោកនៅជំនាន់ខ្មែរក្រហមហ្នឹងពួកគាត់ធ្លាប់បានទស្សនានៅពេលដែលលោកយកមកបញ្ចាំងនៅអាមេរិកកាលពីប្រមាណឆ្នាំមុនហើយពួកគាត់ចង់ដឹងថាតើលោកបូរ៉ាមានគម្រោងធ្វើម៉េចឲ្យរឿងនេះបានទស្សនិកជនខ្មែរនៅប្រទេសអាមេរិកនឹងអាចនៅជុំវិញពិភពលោកអាចទស្សនាទេបាទតាមការពិតខ្ញុំសាកល្បងតាក់ទងជាមួយនឹង Netflix អីចឹងជាដើមប៉ុន្តែដោយសារខ្សែភាពយន្តយើងមានគុណភាពរូបភាពនឹងវាទាបជាងតម្រូវការរបស់គេហើយសំឡេងទៀតក៏វាមិនសូវល្អអញ្ចឹងទេក៏អខានទៅវិញទៅក៏ប៉ុន្តែខ្ញុំមានសកលវិទ្យាល័យមួយចំនួនទៀតនៅខាងឆ្នាំក្រោយក្រោយបន្ទាប់ពីខ្ញុំធ្វើដំណើរទៅអាមេរិកកាលពី2013-2014ហ្នឹងគឺតាក់ទងមកដែរប៉ុន្តែកាលវិភាគហ្នឹងដាក់ទៅដូចជាអត់ត្រូវគ្នាដល់អញ្ចឹងក៏អខានបានយកទៅវិញក៏ប៉ុន្តែខ្ញុំសង្ឃឹមថានឹងបានត្រឡប់ទៅអាមេរិកម្សាទៀតខ្ញុំនឹងឆ្លៀតចូលទៅទីក្រុង Washington DC ហ្នឹងដើម្បីជួបជុំបងប្អូនខ្មែរនៅទីនោះហើយនឹងបានប្រចាំងខ្សែភាពយន្តនេះនៅទីនោះដែរបាទបាទតាក់ទងនឹងរឿងរបស់លោកពីរឿងឃ្លាតទៅសែនឆ្ងាយពីរឿងខ្មែរក្រហមជំនាន់ខ្មែរក្រហមហ្នឹងយើងដឹងហើយថាលោកស្រី Angelina Jolie តារាភាពយន្ត Hollywood ដល់ល្បីឈ្មោះហ្នឹងបានផលិតភាពយន្តរឿងមុនដំបូងពួកខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំហ្នឹងដែលផ្អែកទៅលើប្រឡំទៅលើរឿងពិតរបស់អ្នកស្រីលួងអឹងហ្នឹងបានថតនៅស្រុកខ្មែរហើយបានបញ្ចាំងតាម Netflix តើលោកយល់ថាការថតខ្សែភាពយន្តរបស់តារា Hollywood ដ៏ល្បីល្បាញហ្នឹងអាចជួយជំរុញលើកទឹកចិត្តឲ្យផលិតករខ្មែរចំនួនក្រោយនិងចំនួនសពថ្ងៃផងនៅក្នុងការព្យាយាមផលិតភាពយន្តខ្មែរដែរបាទបាទបើសិនជាយើងសម្លឹងឲ្យខ្ពស់ឃើញថាគាត់លើកស្ទួយវិស័យភាពយន្តខ្មែរដែរដោយសារការដែលការគាត់ចុះមកថតហ្នឹងគឺមានអ្នកបច្ចេកទេសខ្មែរជាច្រើនអ្នកដែលបានទៅចូលរួមជួយគាត់ធ្វើការនៅក្នុងផលិតកម្មហ្នឹងណាបាទបាទហើយគាត់បាននាំយកនៅកិត្តិយសភាពជូនប្រជាពលរដ្ឋខ្មែរដែរខ្ញុំធ្វើសូមកោតសរសើរនិងគោរពជាទីបំផុតចំពោះការលះបង់នេះក៏ប៉ុន្តែខ្សែភាពយន្តគាត់ចាយលុយច្រើនណាស់តាមខ្ញុំដឹងដូចជាជាង20លានដុល្លារហើយបើសិនជាផលិតករខ្មែរយើងឃើញតួលេខលុយដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះគាត់ប្រហែលជាបាក់ទឹកចិត្តនិងមិនចង់ធ្វើខ្សែភាពយន្តទេពីព្រោះថាយើងមិនមានលទ្ធភាពនឹងរកលុយបានច្រើនសន្ធឹកសន្ធាប់ដល់ថ្នាក់នោះទេចឹងខ្ញុំគិតថាវាជាគំរូមួយដែលល្អប៉ុន្តែយើងកុំបាក់ទឹកចិត្តយើងធ្វើអ្វីដែលយើងអាចធ្វើទៅបានជាពិសេសយុវជនដែលស្រឡាញ់ខ្សែភាពយន្តហ្នឹងអញ្ចឹងដូចនៅក្នុងសាលាភាពយន្តគេឲ្យទស្សនវិជ្ជាមួយក្នុងពាក្យខ្សែភាពយន្តហ្នឹងគេដាក់ថា $1 film
មានន័យថា1ដុល្លារក៏អាចធ្វើខ្សែភាពយន្តបានមិនមែនមានន័យថាយើងចំណាយ1ដុល្លារទេន័យនេះគឺថាយើងធ្វើទៅតាមលទ្ធភាពរបស់យើងធ្វើទៅតាមសមត្ថភាពរបស់យើងបើមិននោះទេគឺវាអាចជំរុញទឹកចិត្តរបស់យើងឲ្យដើរថយក្រោយបើយើងប្រៀបធៀបទៅនឹងខ្សែភាពយន្តដែលមានទំហំថវិកាធំយ៉ាងដូចនេះបាទយើងនៅសល់ពេលប្រហែលជា2នាទីទៀតតើលោកឆៃបូរ៉ាមានអ្វីជាការផ្ដាំផ្ញើជាចុងក្រោយណាហើយនឹងថានៅក្នុងទូនាមរបស់លោកជាប្រធានសមាគមភាពយន្តខ្មែរតើលោកមានគោលបំណងចង់ធ្វើអ្វីទៅថ្ងៃមុខបាទដំណាប់តទៅនេះលោកភីសុភាដាសូមជូនព័ត៌មានសង្ខេបសូមជ័យលោកបាទអរគុណលោករិស័យកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិ UNDP នឹងធ្វើកម្មវិធីគាំពារសង្គមដើម្បីបញ្ចប់ភាពទីទល់ក្រីក្រនៅប្រទេសកម្ពុជានៅថ្ងៃប្រហ័សសប្តាហ៍នេះនៅសណ្ឋាគារ Raffles Le Royal ក្នុងទីក្រុងភ្នំពេញកម្មវិធីនេះនឹងមានការចូលរួមពីអ្នកតំណាងជាន់ខ្ពស់ចំនួន50នាក់មកពីក្រសួងនិងទីភ្នាក់ងាររាជរដ្ឋាភិបាលវិស័យឯកជនភ្នាក់ងារអភិវឌ្ឍសង្គមស៊ីវិលនិងអង្គការ UNDP នៅកម្ពុជាក្នុងអំឡុងឆ្នាំ2017អង្គការ UNDP ប្រចាំកម្ពុជាបានគាំទ្រដល់ការស្រាវជ្រាវថ្មីៗស្ដីពីការប្រើប្រាស់កម្មវិធីគាំពារសង្គមដើម្បីបញ្ចប់ភាពក្រីក្រវិធានការទាំងនេះត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងបណ្ដាប្រទេសកំពុងអភិវឌ្ឍន៍ដទៃទៀតដែលពាក់ព័ន្ធនឹងការឧបត្ថម្ភទ្រព្យផលិតជំនួសឲ្យការឧបត្ថម្ភសាច់ប្រាក់ដែលអាចឲ្យអ្នកចូលរួមកម្មវិធីមានលទ្ធភាពក្នុងការពង្រីកជីវភាពរស់នៅរបស់ពួកគេនិងបញ្ចប់ភាពក្រីក្រជាអចិន្ត្រៃយ៍នេះបញ្ជាក់តាមសេចក្តីប្រកាសព័ត៌មានរបស់អង្គការ UNDP តន្ន័យពីការស្ទង់មតិនៅកម្ពុជាបានបង្ហាញពីប្រសិទ្ធភាពនៃកម្មវិធីទាំងនេះក្នុងការជួយជនទីទ័លក្រដោយការស្ទង់មតិនោះបានធ្វើការវាស់វែងលើប្រាក់ចំណូលគ្រួសារនិងកម្រិតភាពក្រីក្រជាមួយនឹងស្ថានភាពម៉ាក្រូសេដ្ឋកិច្ចអ្នកស្រាវជ្រាវបានរកឃើញថាការធ្វើអន្តរាគមន៍ទាំងនេះអាចបង្កើនប្រាក់ចំណូលនិងកាត់បន្ថយភាពក្រីក្របានប៉ុន្តែសំខាន់វាក៏ផ្ដល់ប្រយោជន៍ដល់សេដ្ឋកិច្ចជាតិផងដែររដ្ឋមន្ត្រីយុទ្ធភ័ពប្រចាំទីក្រុងហុងកុងបាននិយាយនៅថ្ងៃច័ន្ទនេះថានីតិរដ្ឋនៅក្នុងទីក្រុងហុងកុងមិនអាចសម្របសម្រួលបានទេលោកថ្លែងដូច្នេះបន្ទាប់ពីមានករណីជាច្រើនដែលបង្កឲ្យមានការភ័យខ្លាចថាប្រព័ន្ធច្បាប់ក្នុងទីក្រុងហុងកុងកំពុងរងការគំរាមកំហែងពីរដ្ឋាភិបាលក្រុងប៉េកាំងទីក្រុងហុងកុងដែលជាទីក្រុងពាក់កណ្ដាលស្វយ័តមានសិទ្ធិសេរីភាពជាច្រើនដែលខុសពីចិនដីគោកដែលនេះជាផ្នែកមួយនៃកិច្ចព្រមព្រៀងដែលធ្វើឡើងនៅពេលដែលចក្រភពអង់គ្លេសបានប្រគល់ទីក្រុងហុងកុងដល់ប្រទេសចិនវិញនៅក្នុងឆ្នាំ1997សិទ្ធិសេរីភាពទាំងនោះមានដូចជាប្រព័ន្ធតុលាការឯករាជ្យយោងតាមរបៀបអង់គ្លេសជាដើមដែលនេះត្រូវបានគេមើលឃើញថាជាមូលដ្ឋានគ្រឹះនៃអត្តសញ្ញាណក្រុងហុងកុងនិងជាកត្តាសំខាន់ដែលធ្វើឲ្យហុងកុងខុសពីចិនដីគោកប្រទេសហ្វីលីពីននិងឥណ្ឌូនេស៊ីបានសហការគ្នាដើម្បីបញ្ឈប់អ្នកគាំទ្រក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមមិនឲ្យឆ្លងព្រំដែនសមុទ្រនិងជួយដល់ក្រុមឧទាមហិង្សានៅក្នុងការវាយប្រយុទ្ធប្រឆាំងនឹងរដ្ឋាភិបាលហ្វីលីពីនរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីលោកស្រីរ៉េតណូម៉ាស៊ូឌីបានជួបជាមួយនឹងប្រធាននាយកដ្ឋានហ្វីលីពីនលោករ៉ូទ្រីโกឌូធឺថេកាលពីពេលថ្មីៗនេះនៅក្នុងទីក្រុងដាវ៉ាវភាគខាងត្បូងប្រទេសហ្វីលីពីនដើម្បីពិភាក្សាអំពីការបញ្ឈប់ការគំរាមកំហែងរបស់ក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមលោកឌូធឺថេនិងលោកស្រីរ៉េតណូម៉ាស៊ូឌីបានឯកភាពគ្នាក្នុងការបង្កើនកិច្ចសហប្រតិបត្តិការលើបញ្ហាសន្តិសុខដែនសមុទ្រនិងការលុបបំបាត់អំពើភេរវកម្មនេះបើតាមការបញ្ជាក់របស់ website ផ្លូវការរបស់ប្រធាននាយកប្តីហ្វីលីពីន The Voice of America កាលពីថ្ងៃអាទិត្យម្សិលមិញប្រទេសអ៊ីស្រាអែលបានហាមឃាត់ក្រុមសកម្មជនពិភពលោកចំនួន20នាក់មិនឲ្យចូលក្នុងប្រទេសដោយសារតែអ្នកទាំងនោះបានអំពាវនាវឲ្យមានការធ្វើពហិការប្រឆាំងនឹងអ៊ីស្រាអែលពាក់ព័ន្ធនឹងគោលនយោបាយរបស់អ៊ីស្រាអែលលើប៉ាឡេស្ទីនសកម្មជនទាំង20នាក់នោះមកពីប្រទេសឈីលីទ្វីបអឺរ៉ុបអាហ្វ្រិកខាងត្បូងនិងសហរដ្ឋអាមេរិកគេនៅមិនទាន់ច្បាស់ថាតើរដ្ឋអាញាធិបតេយ្យអ៊ីស្រាអែលមានគម្រោងរៀបរៀងសកម្មជនទាំងនោះមិនឲ្យចូលក្នុងប្រទេសអ៊ីស្រាអែលតាមរបៀបណានោះទេប្រសិនបើពួកគេមានលិខិតឆ្លងដែននិងទឹកដីការត្រឹមត្រូវនោះការប្រកាសដូចនេះរបស់អ៊ីស្រាអែលបានធ្វើឡើងបន្ទាប់ពីអ៊ីស្រាអែលបានអនុម័តច្បាប់ថ្មីមួយកាលពីឆ្នាំមុនដើម្បីហាមឃាត់នរណាដែលអំពាវនាវឲ្យមានការធ្វើពហិការប្រឆាំងនឹងអ៊ីស្រាអែលមិនឲ្យចូលក្នុងទឹកដីអ៊ីស្រាអែល
អតីតនាយករដ្ឋមន្ត្រីអេស៊ីបលោកអាម៉េតសាហ្វិកបានប្រកាសកាលពីថ្ងៃអាទិត្យម្សិលមិញថាលោកនឹងមិនចូលឈ្មោះជាបេក្ខជនសម្រាប់ការបោះឆ្នោតប្រធានាធិបតីអេស៊ីបឆ្នាំ2018នោះទេការអះអាងរបស់លោកដូចនេះផ្ទុយពីអ្វីដែលលោកបានសន្យាកន្លងមកថានឹងប្រជែងជាមួយនឹងប្រធានាធិបតីអេស៊ីបបច្ចុប្បន្នលោកអាប់ដែលហ្វាតាអែលស៊ីស៊ីដែលជាអ្នកដែលត្រូវគេរំពឹងថានឹងឈ្នះនៅក្នុងការបោះឆ្នោតនេះលោកអាហ្មេតសាហ្វិកដែលបានត្រឡប់ទៅកាន់ប្រទេសអេស៊ីបវិញពីប្រទេសអេមរ៉េតអារ៉ាប់រួមកាលពីខែមុនធ្លាប់បានសន្យាថានឹងឈរឈ្មោះជាបេក្ខជនប្រធានាធិបតីដើម្បីប្រជែងនឹងលោកអាប់ដែលហ្វាតាអែលស៊ីស៊ីកាលពីថ្ងៃទឹកម្សិលមិញយ៉ាងហោចណាស់មានមនុស្ស23នាក់ដែលរួមមានទាំងជនស៊ីវិលផងដែរត្រូវបានសម្លាប់នៅក្នុងការបំផ្ទុះគ្រាប់បែករថយន្តមួយគ្រឿងនៅក្នុងទីក្រុងអេដលីបដែលកាន់កាប់ដោយពួកអទៀមក្នុងប្រទេសសៀរីគេមិនទាន់ឃើញមានក្រុមណាមួយចេញមុខអះអាងទទួលខុសត្រូវភ្លាមៗចំពោះការវាយប្រហារនេះនៅឡើយទេកម្មវិធីផ្សាយរបស់ VOA នៅយុគនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយអាចទស្សនាជាវីដេអូឡើងវិញតាមរយៈ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer ហើយនៅព្រឹកស្អែកសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង 5:30 នាទី